ការពីវីដេអូមុនខ្ញុំបានធ្វើការបញ្យល់ត្រួសអំពី Clause 4 នៃ ISO IEC 27001 ថ្ងៃនេះខ្ញុំនឹងបន្តបញ្យល់ត្រួសអំពី Clause 5 នៃ Standard មួយនេះ Clause 5 របស់ ISO IEC 27001 គឺនិយាយអំពីភាពជាអ្នកដឹកនាំឬ leadership នៅក្នុង Clause 5 មាន Sub Clause ចំនួន3គឺ Sub Clause 5.1 Sub Clause 5.2 និង Sub Clause 5.3 Sub Clause 5.1 និយាយអំពីភាពជាអ្នកដឹកនាំនិងការបញ្ញាចិត្ត Leadership and Commitment នៅក្នុង Sub Clause នេះតម្រូវឲ្យថ្នាក់ដឹកនាំកម្ពុជាបង្ហាញពីភាពជាអ្នកដឹកនាំនិងការបញ្ញាចិត្តចំពោះប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានតាមរយៈការធានាបង្កើតគោលនយោបាយសន្តិសុខព័ត៌មាន Information Security Policy និងគោលដៅសន្តិសុខព័ត៌មាន Information Security Objective ហើយស្របគ្នាទៅនឹងទិសដៅយុទ្ធសាស្ត្រ Strategic Direction របស់ស្ថាប័នការធានាការរួមបញ្ចូល Integration និងលក្ខខណ្ឌតម្រូវនៃប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានទៅក្នុងដំណើរការរបស់ស្ថាប័នការធានាថាមាននៅធនធានដែលត្រូវការសម្រាប់ប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានការផ្សព្វផ្សាយអំពីសារៈសំខាន់នៃការគ្រប់គ្រងសន្តិសុខព័ត៌មានប្រកបដោយប្រសិទ្ធភាពនិងអំពីសារៈសំខាន់នៃការអនុលោមតាមលក្ខខណ្ឌតម្រូវនៃប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានការធានាថាប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានសម្រាប់បាននូវលទ្ធផលដែលបានគ្រោងទុកឬ intended outcome ការដឹកនាំនិងគាំទ្របុគ្គលិកដើម្បីរួមចំណែកដល់ប្រសិទ្ធភាពនៃប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានការលើកកម្ពស់ការធ្វើឲ្យប្រសើរឡើងជាបន្តបន្ទាប់ឬ continual improvement លក្ខណៈ Sub Clause 5.2 និយាយអំពីគោលនយោបាយ policy គោលនយោបាយនៅទីនេះគឺនិយាយអំពីគោលនយោបាយសន្តិសុខព័ត៌មាន Information Security Policy នៅក្នុង Sub Clause នេះតម្រូវឲ្យថ្នាក់ដឹកនាំកម្ពុជាឬ Top Management ធ្វើការបង្កើតគោលនយោបាយសន្តិសុខព័ត៌មានដែលសមស្របទៅនឹងគោលបំណងរបស់ស្ថាប័នគោលនយោបាយសន្តិសុខព័ត៌មានដែលរួមមាននៅគោលដៅសន្តិសុខព័ត៌មាន Information Security Objective ឬផ្ដល់នូវក្របខ័ណ្ឌ framework សម្រាប់កំណត់គោលដៅសន្តិសុខព័ត៌មាននៅក្នុងគោលនយោបាយសន្តិសុខព័ត៌មានតម្រូវឲ្យថ្នាក់ដឹកនាំកម្ពុជាឬ Top Management ដាក់បញ្ចូលនូវការបញ្ញាចិត្តដើម្បីបំពេញតាមលក្ខខណ្ឌតម្រូវដែលអាចអនុវត្តបានឬ applicable requirements តាក់ទងទៅនឹងសន្តិសុខព័ត៌មាននិងដាក់បញ្ចូលនូវការបញ្ញាចិត្តក្នុងការធ្វើឲ្យប្រសើរឡើងជាបន្តបន្ទាប់នៃប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មាន Sub Clause 5.3 និយាយអំពីតួនាទីទំនួលខុសត្រូវនិងសិទ្ធិអំណាចនៅក្នុងស្ថាប័ន Organizational Role Responsibility and Authority នៅក្នុង Sub Clause នេះតម្រូវឲ្យថ្នាក់ដឹកនាំកម្ពុជាធ្វើការបែងចែកតួនាទីទំនួលខុសត្រូវនិងសិទ្ធិអំណាចដើម្បីធ្វើការគ្រប់គ្រងប្រព័ន្ធសន្តិសុខព័ត៌មាននិងធ្វើការរាយការណ៍អំពីការអនុវត្តឬ performance នៃប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មានរបស់ស្ថាប័នខ្ញុំសង្ឃឹមថាការចែករំលែកមួយនេះនឹងមានប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាជាពិសេសបងប្អូននៅក្នុងវិស័យព័ត៌មានវិទ្យាក្នុងការចាប់ផ្ដើមឆ្វេងយល់អំពី Standard នៃប្រព័ន្ធគ្រប់គ្រងសន្តិសុខព័ត៌មាន ISO IEC 27001 សំណងល្អជួបគ្នានៅវីដេអូក្រោយ